Makan. Makan buk eh. Ba ngan eh. Yo ngan eh yop bat da bang sat pe yop ma dong. Ngan eh yo FX hay nang EP 10 bat. EP 10 ni pa chou kia peing hay. Ba EP 10 ma dam hay nang FX ma dam bat. Tro chaing bang pe yop bat.ព្រោះថ្ងៃរវល់ជាប់ការងារអត់មានពេលបាញ់នេះដើរបាញ់យប់ម្ដងបាទនេះ FX FX នេះកម្លាំងបាទនិយាយពីកម្លាំងបាត់ហើយបាទមើលបាទឥឡូវយើងជិះឃើញសัตว์មួយហើយបាទហើយហុកតាន់ៗញឹមឈួតហ្នឹងបាទនេះមើលកាមេរ៉ាបែរមើលឃើញនេះកាមេរ៉ាបាទចូលខ្ញុំព្រិចមើលសិនថោចូលបាទកាមេរ៉ាមើលឃើញទេកាមេរ៉ាតោះបាញ់ហ៎អូយខុសចាំកតុយឡប់ចូលគេថ្មីចូលគេថ្មីបាទមិនបាញ់ខុសបាទឥឡូវសំសាកមកក្រឹបទៀតចូលហប់មើលនេះមើលហប់មិនទាន់បាទនេះហប់ហប់មិនទាន់ទាន់បាទនេះសាក់ FX បាទឥឡូវមិញខុសបាទហប់ហប់ទៅតោះចំហើយចំហើយបាទគឺចំមិនធ្លាក់ហើយធ្លាក់ហើយហប់ទៅទេធ្លាក់ហើយធ្លាក់នេះធ្លាក់ហើយនេះចាំងនេះផែមនេះហប់ធ្លាក់ហើយមិញកបោក្រោយបាក់កណែបាទមិញចំហើយបាទតែវាអត់ងើបបាទឈប់ហប់បាទឥឡូវឃើញគេអាធំមួយហើយបាទនេះបាទនេះរលកអាធំបាទកាមេរ៉ាមើលកាមេរ៉ាបាទនេះអាធំបាទសិបត្រង់បាទអូចំហើយឃើញយ៉ាងនោះហើវ៉ៃយ៉ាងចាំចាប់តាមហប់នេះត្រែឯងមិនយ៉ាងដកពាក្យយ៉ាងឃើញទៅអូនយ៉ាងបាក់ឥឡូវឃើញចាប់ហើយឥឡូវឃើញចាប់ហើយនេះបងអូននេះឈប់ហប់យ៉ាងហប់ទៅកាមេរ៉ាមុខអីហើយបាទឈប់ហប់នេះឃើញហើយឈប់ហប់បងអូនឃើញហើយឃើញហប់នេះហប់ទៅហើយបាទនេះ FX បាទអានេះចាបាទនេះឈប់ហប់ឃើញនោះឃើញហើយដៅបាទធ្លាក់ហើយយ៉ាងឈប់ទៅតាមអូយ៉ាងហ្នឹងគាត់ណាយ៉ាងអូយ៉ាងហ្នឹងយ៉ាងម៉េតាយ៉ាងអត់ចេះអត់ស៊ីយ៉ាអូមិនជាប់ហើយបាក់1ម៉េតណែបាទឥឡូវហើមនេះហើយនេះគឺឃើញហើយញ៉ាំមួយនេះកាន់សាប់ផងឃើញហើយបាទឃើញហើយក៏ឃើញតោះអត់ជួយរីហើយបាទអត់ទៅ
ិនកោហប់ទៅណែបាញ់អត់ត្រូវបងប្អូនជប់ឃើញលោកហើយមកម៉ែតណែបងប្អូនចាំឲ្យបាត់កោទៀតណែឈូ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 ទៅដាក់តោះទៅដាក់ស្តុកបានស្តុកបានរលោកបាទស្តុកនេះមួយទៀតនេះឃើញឃើញរលោកពីរហើយរលោកមកបងជួយអស់ចប់បាននេះបានអញដាក់ដាក់មួយហើយអូខំមកនោះមួយទៀតច្រើនណាស់នេះអែអូចាំហើយចាំហើយបាទជាប់នេះឯងឈប់ហប់ជាប់ហើយយកយកឆ្កែឆ្កែមកចាំមកនេះបាញ់បាញ់ខាងនោះតែនេះឆ្កែខាងនោះមកយកមួយសិនយ៉ាងយកមួយសិននេះឆ្កែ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 ក្ដុកនោះនេះនោះគឺមកតាឆប់ដែរយកទៅយកទៅលឺពេកហប់យ៉ាងអត់យ៉ាងហប់មើលរត់ឃើញហប់បាទលំធ្លាក់មកហើយទៅជាបតាណាជាបឯលើនេះនេះនេះយ៉ាងនេះនេះអូនចាប់បានហើយតាន់អ្ហ៎ឃើញហើយអត់ហ្នឹងវិញវិញអត់វ៉ាបាទបាទមួយទៀតហើយមាញ់បាទនេះហេប៉ពេចនេះប៉ពេចបាទបាន2ហើយបាញ់មួយទៀតចោលហប់នេះនឹងហងបាទឥឡូវបាន2ហើយបាទនេះមួយទៀតក្រងាប់2បាទទេបាន2ហើយសាក់មើលទៀតអស់គ្រឿងអស់យ៉ាងអើយបាទយប់នេះបាន2បាទគឺវាភ្លើងពើវាអស់ថ្មជាមួយស្អែកខ្ញុំនឹងតទៀតយប់វាអាន2បានប្រពេចមួយនិងកូនរលកមួយបាទ EP 10បាទជាមួយស្អែកខ្ញុំនឹងបន្តទៅព្រៃមកសាទៀតបាទមិញកូនចាប់ស្រុកបាទមួយទៀតហើយអូចាំតែចំពោះវាបាទបានមួយទៀតហើយមិញ EP 10ចងាយប្រហែលជា10ម៉ែត្របាទមិញត្រូវមួយទៀតហើយមិញបាទឥឡូវទៅរើសសិនមិញចាប់ស្រុកបាទឯណាទេមិញបាទអូនេះឃើញហើយឃើញហើយអូមិញនៅតែឯងមានអ្នកជួយថតបាទនេះកូនចាបាទចំតាណាទេមិញអូចំស្លាប់នេះបាទគឺមួយក្រឹបគឺមួយមួយក្រឹបគឺមួយបាទអូថាថាធ្លុះដល់មួយនេះអូធ្លុះបាទនេះមិញវាឈោចេះចំតានេះហើយធ្លុះមកខាងនេះបាទ EP 10បាទអាន2ហើយខាងនេះតើណែ
កំពុងពេកដឹងតំនេះចំមិនមែនចំដឹងមិនហ៎ឃើញគ្រឿតមិនគ្រឿហោះតើទៀះកំពុងពេកតំត្រែមិនណែដល់តំកើតទេកាប់កាប់ហ្នឹងកាប់បងពេកចុះក្រោមអោអោអោនោះចាំមកនោះឯងក្រោមឯងចុះអស់ហើយអត់បួនក្រោមណោះអស់ហើយអស់ហើយអត់បានតោះណាអូយបាកូនតូចនេះបានតោះបាញ់មកក្រោមនេះចិត្តញាក់បាញ់ខុសដែរបាទមួយទៀតហើយមើលមកតឯងវាពិបាកថតតិចបាទនោះអាមកតងាប់ហើយអាបុចំខ្ញុំមកតងាប់ហើយមិញខ្ញុំដើរមកចាប់បាទនេះគឺមួយទៀតហើយមិញកូនចាប់